មីយើងមានលក់នៅលើទីផ្សារហើយក្នុងប្រទេសកម្ពុជាមីយើងផលិតផលប្រទេសយើងផលិតនិងចែកចាយដោយក្រុមហ៊ុនម៉ែនសរុនតាមលោកអ្នកស្គាល់ខ្ញុំហើយនៅខ្លាញ់គឺមានប្រសិទ្ធភាពខ្ពស់សម្រាប់ការពារនិងការរក្សាប្រព័ន្ធបាត់ធ្មេញបានល្អគ្រប់ពេលអាចជួយបំបាត់បញ្ហាក្នុងបាត់ធ្មេញបានល្អ 100% សូមកុំភ័យចំពោះការរលាកអញ្ចាញធ្មេញជ្រៅធ្មេញកុំព្រួយចំពោះរាគសាធ្មេញធ្មេញពុកដង្កូវសាធ្មេញជ្រៅធ្មេញធ្មេញរង្គើឈាមតាមជើងធ្មេញសូមកុំពិបាកចិត្តចំពោះក្លិនមាត់ទោះបីមានក្លិនមាត់អាក្រក់បែបណាក៏ដោយប្រើខ្ញុំហើយធានាថាមាត់ធ្មេញលោកអ្នកនឹងបានល្អទាំងថ្ងៃទាំងយប់យើងទាំងអស់គ្នាជ្រើសរើសថ្នាំលោកធ្មេញជប៉ុន ADR ផលិតតែថៃថ្នាំលោកធ្មេញលេខ1ទទួលបាន ISO 9001 2008ដែលមានគុណភាពល្អប្រសើរពិតប្រាកដមែនសូមចំណាំថ្មីព្រោះខ្ញុំមានលេខទូរស័ព្ទផ្ទាល់ខ្សែដឹកជាប់នៅលើខ្លួនខ្ញុំផ្ទាល់តែម្ដងនិងនៅលើប្រអប់លេខទូរស័ព្ទនោះគឺនៅខាងក្រោមនេះសូមប្រយ័ត្នផលិតផលខ្លាំងខ្លាយតើការស្វែងរកបទចម្រៀងពាក្យដែលកណ្ដាលម្ចាស់សម្លេងដើមខ្លាចជារឿងងាយស្រួលសម្រាប់លោកអ្នកហើយយើងពិតជាពិបាកក្នុងការជ្រើសរើសយកបទចម្រៀងពីដើមចាលោកពូលែងជាបញ្ហាសម្រាប់ពួកយើងទៀតហើយព្រោះថាពេលនេះប្រអប់ចម្រៀងកាមេរ៉ាចាបានមកចូលបទចម្រៀងពាក្យអតីតកាលដែលជាម្ចាស់សម្លេងដើមជាង2550បទឯណោះរត់ស្រាច់រៀងហើយបានស្ដាប់បទចម្រៀងនៅក្នុងប្រអប់ចម្រៀងខេមរានេះពិតជាមានសេចក្តីសុខណាស់ព្រោះសត្វសិនតែជាបទចម្រៀងពីអតីតកាលគឺពិតជាមានតម្លៃនិងមានន័យបំផុតសម្រាប់ប្រជាជនកម្ពុជាយើងប្រអប់ចម្រៀងខេមរាមានបទចម្រៀងសម័យដើមបទភ្លេងពីដើមល្បីៗក្នុងទសវត្ស60ដែលមានបទចម្រៀងជាង2500បទអាចបើកវិទ្យុប្រើប្លូធូអាចប្រើជំនួយពលបានមាន USB សាកថ្មម្ដង3ម៉ោងប្រើបាន15ម៉ោងសូមចូលរួមអភិរក្សមរតកចម្រៀងដើមទាំងអស់គ្នាដើម្បីទុកជាកេរដំណែលដល់កូនចៅជំនាន់ក្រោយបើមានចំណាប់អារម្មណ៍សូមទំនាក់ទំនងតាមទូរស័ព្ទលេខ011 55 0642 070 68 8242សេវាដឹកជញ្ជូននិងសុវត្ថិភាពទូទាំងប្រទេសដោយមិនគិតថ្លៃប្រអប់ចម្រៀងនេះគឺជាកាដូថ្មីសម្រាប់ឆ្នាំ2017កូនឌីម៉ាក់សំវរកូនត្រូវទៅរៀបការដើម្បីតកូនរបស់យើងណាកូនអត់ទេម៉ាក់លោកជាទៀតតើស្រមៃអន្តការនេះនៅតែអន្តរតាមប្រាប់ខ្ញុំរហូតមែនទេគ្មានអ្វីមានពឹសជាងពឹសចេញពីសាច់ឯងនោះទេតើនាវាជីវិតកម្រិតជីវិតខ្ញុំបែបនេះឬប៉ាដូចជាលំអៀងពេកហើយឬមួយក៏ប៉ាចង់ដណ្ដើមនាងនោះដែរអាកូនទូរទស្សន៍បងមិនឲ្យឯងបានសុខនោះទេបន្តែយើងចង់វាយពួកឯងហ្នឹងពួកឯងក៏លើកអត់ឲ្យទៅភ្លើងភារាជួបបងប្រាប់ថាបងស្រឡាញ់អូនមិនដែរនិស័យអីជួបគ្នាញឹកម្ល៉េះរឿងអីខ្ញុំត្រូវសុំតូនរីទៅតែដូចនេះហ៎លោកចាំជួបខ្ញុំនៅប៉ូលីសទេបែរមានចាប់ផ្សាយជូនទស្សនារៀងរាល់ថ្ងៃពុធប្រហោះសុកវេលាម៉ោង 7:30 នាទីយប់ចាប់ផ្សាយឡើងវិញរៀងរាល់ថ្ងៃច័ន្ទអង្គារពុធវេលាម៉ោង 1:30 នាទីរសៀលរឿងនាវាជីវិតនៅលើកញ្ចក់ទូរទស្សន៍អប្សរាតែមួយគត់នាំមកជូនទស្សនាដោយបាកាស៊ូការីមានជាស្ករ100%តែអ្នកជំនាញជំនោមអែមក៏អាចពន្យល់កម្លាំងបានអូយមើលចាស់ម្ចាស់ក្សត្រីមកពីណាអីក៏ស្អាតម្ល៉េះសូមផ្ដល់កិត្តិយសក្រុមជាមួយខ្ញុំបាត់តែម្ចាស់ក្សត្រីចាំមានសេចក្តីសុខដល់ម្ចាស់ក្សត្រីប្រើគ្រីមឌីអូកម្មវិធីនេះនាំមកជូនដោយមីយើងនិងមីបាយយើងជាមោទនភាពរបស់ជាតិយើងផលិតនិងចែកចាយដល់ក្រុមហ៊ុនម៉ែនសរុនថ្នាំដុតធ្មេញជប៉ុន HBR បំដិតសេថៃមានប្រសិទ្ធភាពចំពោះផាសុកភាពមាត់ធ្មេញធានាបានល្អដល់ទៅ 100% បាទសូមស្វាគមន៍ការចូលមកវិញនៅកម្មវិធីព័ត៌មានអប្សរាព្រឹកនេះនៅក្នុងវគ្គទី4ដែលជាវគ្គបញ្ចប់ដោយដែលបានខ្ញុំបានជម្រាបជូនថាវគ្គទី4នេះខ្ញុំបាននឹងបន្តលើកយកប្រសាសន៍សំខាន់របស់សម្ដេចអគ្គមហាសេនាបតីជួនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាដែលបានថ្លែងនៅចំពោះមុខគណៈកម្មការកម្មការនីប្រមាណជា 4,000 នាក់នៅឯមជ្ឈមណ្ឌលកោះពេជ្រកាលពីថ្ងៃអាទិត្យកន្លងទៅនេះហើយនៅក្នុងខ្លឹមសារនៃចំណុចសំខាន់នេះគឺឃើញថាសម្ដេចអគ្គមហាសេនាបតីជួនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាក៏បានលើកឡើងអំពីសកម្មភាពរបស់កាសែត Cambodia Daily ដែលគិតមកដល់ថ្ងៃនេះគឺជាថ្ងៃអសានវត្តនៃការ
បងប្រមានរបស់រដ្ឋាភិបាលកម្ពុជាឲ្យបិទហើយដោយសារតែកសែតមួយនេះมันបានបងពុនអស់រយៈពេលជាច្រើនឆ្នាំដែលមានតម្លៃទឹកប្រាក់នៃការបងពុននោះមានតម្លៃជាង6លានដុល្លារសហរដ្ឋអាមេរិកហើយម្សិលមិញនេះសម្ដេចក៏បានចាប់អារម្មណ៍ចំពោះបញ្ហានេះដែរហើយសម្ដេចក៏បានថ្លែងការហ៊ូសចិត្តចំពោះកសែត Cambodia Daily ដែលបានរកស៊ីมันបងពុននៅកម្ពុជាដែលនៅពេលដែលរដ្ឋាភិបាលតម្រូវឲ្យបងពុនស្របច្បាប់តាមច្បាប់បែរជាចោតប្រកាន់រដ្ឋាភិបាលវិញថាផ្ដាច់ការនិងបំបិទសិទ្ធិសេរីភាពអ្នកសារព័ត៌មានឯករាជ្យទៅវិញសម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃកម្ពុជានៅព្រឹកថ្ងៃទី3ខែកញ្ញាបានថ្លែងនៅការហួសចិត្តចំពោះកាសែត The Cambodia Daily ដែលរកស៊ីមិនបង់ពន្ធនៅកម្ពុជានៅពេលដែលរដ្ឋាភិបាលតម្រូវឲ្យបង់ពន្ធតាមច្បាប់បែរជាចោទប្រកាន់រដ្ឋាភិបាលថាផ្ដាច់ការនិងបំបិទសិទ្ធិសេរីភាពសារព័ត៌មានឯករាជ្យទៅវិញថ្លែងនៅក្នុងឱកាសជួបសម្ដែងសម្ណាលជាមួយនឹងបងប្អូនកម្មករកម្មការិនី 4,000 នាក់នៅមជ្ឈមណ្ឌលកោះពេជ្រនៅព្រឹកថ្ងៃទី3ខែកញ្ញាឆ្នាំ2017សម្ដេចតេជោហ៊ុនសែនបានបញ្ជាក់ថាការជំពាក់ពន្ធរបស់កាសែត The Cambodia Daily អាចមានចំនួនច្រើនជាង 6.5 លានដុល្លារព្រោះថាការកំណត់ពន្ធឡើងវិញនេះគិតតែរយៈពេល10ឆ្នាំប៉ុណ្ណោះចាប់ពីឆ្នាំ2007ដល់2016ចុះរយៈពេលមុននេះពោលគឺចាប់ពីឆ្នាំ1993មកតើជំពាក់ពន្ធប៉ុន្មានទៅសូមបីតមិនបង់ពន្ធឲ្យយើងគេថាយើងនឹងប្របិតសារព័ត៌មានសេរីឯករាជ្យប៉ុន្តែរស់ស៊ីមិនបង់ពន្ធជំពាក់ពន្ធរហូតដល់6លានកន្លះអានឹងមិនគិតត្រឹមតែ2ឆ្នាំ2007 10ឆ្នាំចុះអាពីមុននោះតាំងពី1993វាប្រមាណទៀតដល់ពេលយើងទាពួនគេថាយើងបិទសេរីភាពហាមកពង្រៀនឯងឲ្យចេះអប៊ីតម្លាភាពរស់ស៊ីទៅបងពួនដល់ពួកគេអត់បងពួនយើងឲ្យចាក់ចេញពីប្រទេសរបស់យើងគេថាយើងហ្នឹងប្រាច់ការនៅថ្ងៃទី4ខែកញ្ញាឆ្នាំ2017គឺជាថ្ងៃគម្រប់30ថ្ងៃដែលអគ្គនាយកដ្ឋានពន្ធដារទុកពេលឲ្យកាសែត The Cambodia Daily ធ្វើការតវ៉ាអំពីបញ្ហាជំពាក់ពន្ធបន្ទាប់ពីថ្ងៃទី4ខែកញ្ញាតទៅអគ្គនាយកដ្ឋានពន្ធដារនឹងចេញលិខិតផ្លូវការមួយដើម្បីបញ្ជាក់ថាកាសែត The Cambodia Daily ជំពាក់បំណុលពន្ធរដ្ឋហើយពន្ធដារនឹងចាប់ផ្ដើមអនុវត្តការរឹបអូសពន្ធបតាមអគ្គនាយកដ្ឋានពន្ធដារអះអាងបញ្ជាក់ប្រាប់បណ្ដាញសារព័ត៌មានថាគិតត្រឹមថ្ងៃទី29ខែកញ្ញាឆ្នាំ2017កាសែត Cambodia Daily បានឆ្លើយឆ្លងជាមួយនឹងខាងពន្ធដារចំនួន3ដងលើកទី1គឺនៅថ្ងៃទី6ខែសីហាតាមលិខិតលើកទី2ថ្ងៃទី15ខែសីហាតាមលិខិតនិងលើកទី3នៅថ្ងៃទី25ខែសីហាមកជួបផ្ទាល់តែម្ដងនៅការិយាល័យពន្ធដារប៉ុន្តែបាននិយាយថាគ្មានឯកសារអ្វីទាំងអស់អគ្គនាយកដ្ឋានពន្ធដារបានបញ្ជាក់ថាអគ្គនាយកដ្ឋានពន្ធដារបានបង្ហាញជូននៅតំណែង The Cambodia Daily យ៉ាងច្បាស់រួចរាល់ហើយទាំងផ្នែកទស្សនវិជ្ជាច្បាប់និងទាំងអង្គហេតុជាក់ស្ដែងដែលជាមូលដ្ឋាននៃការកំណត់ពន្ធឡើងវិញនេះក៏ប៉ុន្តែតំណែងក្រុមហ៊ុនមិនបានផ្ដល់នៅសេចក្ដីកម្មណាមួយដើម្បីដោះបន្ទុកលើការកំណត់ពន្ធឡើងវិញនោះទេដែលសូម្បីតែតំណែងរូបនេះខ្លួនឯងស្ទើរតែមិនមានពាក្យអ្វីត្រូវហាស្ដីឬហាមាត់និយាយមិនរួចផងចំពោះតលហេកនៃការកំណត់ពន្ធឡើងវិញនេះប៉ុន្តែបែរជាខិតខំបង្វែរស្ថានភាពនៃការមិនគោរពកាតព្វកិច្ចបង់ពន្ធរបស់ខ្លួនទៅជាបញ្ហានយោបាយហើយស្នើឲ្យរដ្ឋាភិបាលនៃប្រទេសផ្សេងៗជួយអន្តរាគមន៍លើរឿងនេះទៅវិញលោកគង់វិបុលអគ្គនាយកនៃអគ្គនាយកដ្ឋានពន្ធដារធ្លាប់បានអះអាងប្រាប់បណ្ដាញព័ត៌មានថាកាសែត Cambodia Daily អាចនឹងធ្វើការបិទទាំងស្រុងនិងរឹបអូសយកទ្រព្យសម្បត្តិប្រសិនបើអសនវត្តនៃការកំណត់របស់អគ្គនាយកដ្ឋានពន្ធដារចូលមកដល់ថ្ងៃទី4ខែកញ្ញាឆ្នាំ2017ហើយកាសែតនេះមិនបង់ពន្ធជូនរដ្ឋនោះចំពោះការអនុវត្តការរឹបអូសពន្ធនេះនឹងត្រូវធ្វើតាមច្បាប់សារពើពន្ធដោយមានការផ្ជួអាជ្ញាប័ណ្ណបង្កកណនីក្រុមហ៊ុនផ្អាកការនាំចេញនាំចូលនឹងឈានទៅដល់ការបិទកាសែតទាំងស្រុងតែម្ដងប្រសិនបើកាសែតនេះមិនបង់ពន្ធជូនរដ្ឋនោះទេ
សូមរំលឹកថានៅថ្ងៃទី4ខែសីហាឆ្នាំ2017អគ្គនាយកពន្ធដារបានចេញលិខិតមួយស្ដីពីការកំណត់ពន្ធឡើងវិញដែលចុះហត្ថលេខាដោយលោកហេងណារិទ្ធផ្ញើជូនទៅនាយកសហគ្រាសគឺ Bernard Kreiser Gmos ឯចុចកកាសែត The Cambodia Daily អាសយដ្ឋានសហគ្រាសលេខ29ផ្លូវ84សង្កាត់ស្រះចកខណ្ឌដូនពេញរាជធានីភ្នំពេញសហគ្រាសរបស់លោកត្រូវបានពិនិត្យបញ្ជីគណនីនឹងរាល់កិច្ចប្រតិបត្តិការដែលកើតមានក្នុងកាលបរិច្ឆេទគណនីឆ្នាំ2017ដល់2016ជំពាក់ពន្ធរដ្ឋ 25,756 លាន 15,695 រៀលតាមទូលេខទឹកប្រាក់ប្រហាក់ប្រហែលជាង6លានដុល្លារសហរដ្ឋអាមេរិកបាទបើយើងតាមសេចក្តីការព័ត៌មានដែលយើងទទួលបាននោះយើងឃើញថាកាសែត Cambodia Daily នឹងបិទនៅថ្ងៃនេះតែម្ដងជាផ្លូវការក៏ប៉ុន្តែយើងឃើញថាការបិទជាផ្លូវការដោយសារតែប្រកាសរបស់ខ្លួនចំពោះបណ្ដាញសារព័ត៌មាននោះយើងឃើញថាជាផ្លូវច្បាប់ខាងអគ្គនាយកដ្ឋានពន្ធដារនៅតែមិនទាន់បានទទួលស្គាល់អំពីការបិទនោះនៅឡើយទេក៏ប៉ុន្តែសំខាន់បំផុតគឺការអនុវត្តនៃច្បាប់សារពើពន្ធនៅកម្ពុជាភ្លាមៗនោះដែរកាលពីម្សិលមិញអាដាមគុកវិបុលអគ្គនាយកកថាពុនដានៃក្រសួងសេដ្ឋកិច្ចរៃវត្ថុបានបញ្ជាក់ជាមិនទាន់ព្រមដែរគណៈដែលកសែតកម្ពុជាដេលីបានប្រកាសបិទការចេញផ្សាយរបស់ខ្លួននៅថ្ងៃទី4ខែកញ្ញាឆ្នាំ2017នេះហើយការប្រកាសនេះដោយពុំមានលទ្ធភាពនៅក្នុងការបងពុនជូនរាជរដ្ឋាភិបាលកម្ពុជាតាមការកំណត់ឆ្លើយតបព្រមៗអាដាមគុកវិបុលក៏បានថ្លែងប្រាប់មិនទាន់ព្រមផងដែរដល់បណ្ដាញសារព័ត៌មានក្នុងស្រុកដែលក្នុងនោះអាដាមគង់វិបុលបានបញ្ជាក់ថាបើទោះបីជាការបិទក៏ដោយការអនុវត្តពន្ធនៅតែបន្តបំណុលពន្ធត្រូវតែសងអ្នកទទួលខុសត្រូវរបស់អង្គភាពព័ត៌មាននេះជាអ្នកទទួលខុសត្រូវចំពោះបំណុលពន្ធរបស់រដ្ឋមិនអាចគេចខ្លួនបានទេហើយក៏មិនអាចចាកចេញពីកម្ពុជាផងដែរព្រោះយើងអនុវត្តតាមច្បាប់សារពើពន្ធរបស់កម្ពុជាអគ្គនាយកដ្ឋានពន្ធដារនឹងចេញសេចក្តីថ្លែងការណ៍ព័ត៌មានជុំវិញករណីនេះនៅថ្ងៃទី4ខែកញ្ញាឆ្នាំ2017នេះបាទគឺអគ្គនាយកដ្ឋានពន្ធដារនឹងចេញសេចក្តីប្រកាសព័ត៌មាននេះដើម្បីបញ្ជាក់ជូនថាអ្នកឯងជាពាក់អញ្ចឹងអ្នកឯងគ្រប់គ្រងនៅក្នុងអង្គភាពព័ត៌មាននេះមិនអាចចាក់ចេញបានទេត្រូវតែប្រឈមទៅនឹងការដោះបំណុលនឹងសិនជាមួយគ្នានេះដែរក៏យើងបានឃើញនៅ comment ផ្សេងផ្សេងនៅក្នុងបណ្ដាញសង្គម Facebook តាក់ទងទៅនឹងការបិទរបស់កាសែត Cambodia Daily ដែលខ្លួនឯងដោយប្រកាសថាខ្លួនមិនមានលទ្ធភាពបងពុននៅក្នុងករណីនេះនៅក្នុងការ comment របស់បងប្អូនយើងនៅក្នុងបណ្ដាញសង្គម Facebook នោះបានបញ្ជាក់ថាមិនមែនរួចខ្លួនទេអាចឈានទៅដល់ការចាប់ដាក់គុកទៅទៀតផងនៅឯប្រទេសអាមេរិកក៏អញ្ចឹងដែរនឹងអ្នកខមមិនមកយើងគាត់ថាគាត់បានច្បាប់អាមេរិកពីណាមកទេប៉ុន្តែគាត់ថាគាត់ធ្លាប់នៅអាមេរិកគាត់ដឹងថាអ្នកដែលអត់បងពុនរហូតដល់ជាពាក់រត់ដល់ច្រើនបើប៉ុណ្ណេះនៅអាមេរិកក៏គេចាប់ដាក់គុកដែរមិនមែនត្រឹមតែឯងបិទឲ្យរួចខ្លួនទេសូមអរគុណចាទស្សនិកជនជាទីគោរពជាបន្តយើងងាកមកតាមដានព័ត៌មានតកតងទៅនឹងឯកឧត្តមហ៊ុនម៉ាណែតបានអំពាវនាវដល់ប្រជាពលរដ្ឋធ្វើការពិចារណាឲ្យបានត្រឹមត្រូវទៅលើការជ្រើសរើសយកមេដឹកនាំធ្វើឲ្យមានសុខសន្តិភាពនិងការអភិវឌ្ឍប្រទេសជាតិពិតប្រាកដត្បិតមានមេដឹកនាំខ្លះពេលបងប្អូនជួបទុក្ខលំបាកពួកគេរត់គេចខ្លួនទៅសំងំស្ទុកនៅប្រទេសគេដោយលំអិតអំពីព័ត៌មាននេះលោកគៀនច័ន្ទហ៊ីនធីកាជុនក្នុងពិធីសម្ពោធឆ្លងសមាធិផលនានាក្នុងវត្តសមាធិផលក្រុងសេរីសុផាន់ខេត្តបន្ទាយមានជ័យឯកឧត្តមហ៊ុនម៉ាណែតតំណាងនៅខ្ពង់ខ្ពស់សម្តេចនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាបានអំពាវនាវដល់ពុទ្ធបរិស័ទឬប្រជាពលរដ្ឋត្រូវធ្វើការពិចារណាឲ្យបានត្រឹមត្រូវក្នុងការជ្រើសរើសយកមេដឹកនាំដែលជារឿងសំខាន់បំផុតដើម្បីសុខសន្តិភាពនឹងការអភិវឌ្ឍប្រទេសជាតិពិតប្រាកដត្បិតក៏មានមេដឹកនាំខ្លះពេលប្រជាពលរដ្ឋមានទុក្ខលំបាកបានរត់គេចខ្លួនទៅសំងំសុខនៅប្រទេសគេហើយក្នុងពិធីនេះឯកឧត្តមក៏បានលើកឡើងផងដែរពីអតីតកាលខេត្តបន្ទាយមានជ័យជាតំបន់សមរភូមិប្រយុទ្ធចុងក្រោយគេរវាងកងទ័ពរាជរដ្ឋាភិបាលកម្ពុជានិងក្រមចលនាត្រីភាគីជាពិសេសឯកឧត្តមក៏បានធ្វើការប្រៀបធៀបពីស្ថានភាពរបស់ប្រជាពលរដ្ឋកាលនោះមកដល់សប្តាហ៍នេះវាឃើញថាខុសគ្នាស្រឡះព្រោះឥឡូវទាំងជីវភាពនិងហេដ្ឋារចនាសម្ព័ន្ធរូបវន្តសង្គមមានការរីកចម្រើនឡើងនេះដោយសារតែនយោបាយរបស់គណៈបកប្រជាជនកម្ពុជាក៏
ยจีรีรัฐาปิบาลกรอบนโยบายชเนียชเนียบานบรรจบสังเครียมรามไรอยู่อังแหวงบานปลายคลายดำบอลปรมแดนอันเตตาสมรภูมิประยชน์มีนกาพิวอนไอยาดอมฮุนมาแนทกับบานเลือกลาปิกาต่อสู้เลียบองระบบสำนักเดโจดำใบสกดายสกระบบประเชียปรนุแต่เกิดปีพอปัญญาปีเชียปรนุมันรถเจ้าปีเชียปรนุสำนักรถเจ้าทางดองก้นชนะมเจ็บผมเปิดรถเจ้าการนั่งรถเจ้าตะพยมตะไม้เถื่อนโผล่กิจเถื่อนโยกก้อนโยตะใบเจ้าจอมเจ็บเปิดฉันกับรถเตอร์รถเตอร์เวียดนามปันเหม็นรถเตอร์ดำใบสนามซอกเลยนะรถเตอร์ดำใบเก่งตัวซองชีวิตมาไว้ลำดอกบางเยื่อมาดอกกันเลยเนี่ยคลาเมย์ปะคลาอุตตาสันไลจีดปันไตเอาจากเมียนกาปองจีดตันไซรถตะกรายบัดอ่างความเมียนสิจิปีสำนักอัลเต้ประชมมุกบะเมียนสะเพียบกาได้เหมือนบ้าของพอดคือสำนักเชียงมุกให้เจริญก้อนเจ้าเจริญตัวคือถ้าอารมณ์บกพร่องเกิดจมูกปิจิปรวัตจอดอยู่จังเฮ้ยบ้านจะสร้างสมบัติชนะในปิจิปรวัตนั้นแต่ชื่อตกเจ็ดตะลึงสุดได้นั่งบนโต๊ะบ้านชนะจุนได้อย่างเตี้ยดำใบไทยดาซาซกซ้อนแต่เพียบเมียนสลับไฮนี่อ้อยทัดเทไอยาดอมฮุนมาไนต์กับบานเถื่อก้าวเปียววินิวดอลปุ่นบริษัทหรือปิจิปรวัตจังหลับตาเลยใหญ่การเรื่องเมย์ดำมอมยิ่งสำคัญนะจังยิ่งส้มหลับตาเลยใหญ่อมปูเมย์บอลโอนช่วยไทยแหลกสักในสกสร้างจิตเพียบสมัติพอลต่างอยู่บ้านในร่วมเครียดดังใบก่อสร้างประตอไทยทีตามระยะก้าประตอออกก้าก้มตรอดอสำหรับในโจประตอทีในก้มตรอดอคณะปัจจุบันองค์การดำรงปฏิบัติประตอทีรีดอทับิบาและดักน้องได้กันนะครับจริงๆกับเจดอสันได้ในจูคือน้องไปแยกตัวจุดใส่สับชนะนี่หรือตาหรือใหญ่บ้านบังการออกแก้งในสมรรถพอชนะนะหายเยอะมึงบรรทออคัดคำทื่อบรรทออเทียบได้แยกจุดดับไปช่วยดอไปเจียบรอดบรรทออเทียบในน้องดาราแล้วหรือตาหรือใหญ่เนื้อตาบรรทอก้มตัวบ้านชนะจูรีดอทับบ้านและดักน้องได้กันนะครับจริงๆกับเจดพยาบาลเกี้ยนจันหินนายกปอดเมสท่านนี่วิจูนังตูรุตัวอับสระเรียกาปีแค่บันเต้เมียนใจអគុណលោកគិនយ៉ាងហេតដែលបានធ្វើសេចក្តីរាយការណ៍ព័ត៌មានអំពីសកម្មភាពរបស់អាយដាមហ៊ុនម៉ាណែតបានទៅដល់ខេត្តបន្ទាយមានជ័យហើយកាលពីសប្តាហ៍កន្លងមកនេះដែរអាយដាមក៏បានចុះទៅខេត្តកំពតបាទកំពតហើយឥឡូវនេះយើងឃើញថាព័ត៌មានបានផ្ដល់មកពីក្រុមការងារយើងនៅឯខេត្តបន្ទាយមានជ័យហើយអ្វីដែលជាការកត់សម្គាល់នៅខេត្តកំពតនោះខ្ញុំចាំសម្ដីរបស់អាយដាមហ៊ុនម៉ាណែតត្រូវបានអ្នកសារព័ត៌មានយើងបានដកស្រង់យកមកនោះថាឲ្យបងប្អូនប្រជាពលរដ្ឋយើងធ្វើយ៉ាងណាឲ្យគិតអំពីបញ្ហាសន្តិភាពហើយសន្តិភាពដែលយើងទទួលបាននេះគឺជាការឆ្លងកាត់នៅការលំបាកខ្លាំងមែនទែនហើយអាយដាមក៏បានប្រៀបធៀបសន្តិភាពមិនត្រូវការអ្វីពីបងប្អូនទេក៏ប៉ុន្តែបងប្អូនត្រូវតែរក្សាវាមិនត្រូវការចង់និយាយប្រៀបធៀបជាមួយនឹងខ្យល់បាទអាយដាមបានបញ្ជាក់ថាសន្តិភាពប្រៀបបាននឹងខ្យល់អញ្ចឹងពោលជីវិតរបស់មនុស្សយើងត្រូវការខ្យល់ដកដង្ហើមហើយបាត់ខ្យល់គឺស្លាប់ដូច្នេះសន្តិភាពដូចគ្នាចឹងដែរសន្តិភាពជាតម្រូវការរបស់បងប្អូនប្រជាពលរដ្ឋហើយបើអត់មានសន្តិភាពទេយើងច្បាស់ជារងទុក្ខវេទនាឬក៏ស្លាប់ដូចនៅសម័យពលពតដូចគ្នានោះដែរបាទហើយអញ្ចឹងបានអាដាមបានបញ្ជាក់ថាខ្យល់អត់ទៀមទាតម្លៃអីពីបងប្អូនទេអត់ទៀមទាអ្វីពីបងប្អូនទេក៏ប៉ុន្តែទៀមទាតែម្យ៉ាងបងប្អូនទៀមទាឲ្យបងប្អូនថែរក្សាខ្យល់ថែរក្សាសន្តិភាពនេះដែរតែម្ដងបាទសូមអរគុណដែលសារពេលវេលានៅក្នុងកម្មវិធីព័ត៌មានអប្សរាព្រឹកនេះបានឈានចូលមកដល់ទីបញ្ចប់ខ្ញុំបាទសូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅចំពោះការតាមដានទស្សនារបស់ប្រិមត្តទស្សនជនហើយរាល់កំហុសឆ្គងដោយអចេតនាសូមមេត្តាខន្តីអភ័យទោសហើយនៅថ្ងៃស្អែកគឺជាថ្ងៃទី5ពេលល្ងាចយើងសូត្រមន្តកាន់បិណ្ឌថ្ងៃទី6កាន់បិណ្ឌទី1ធម្មតាកាលណាកាន់បិណ្ឌថ្ងៃទី1អញ្ចឹងគេសូត្រថ្ងៃមុនមកល្ងាចហើយពេលព្រឹកឡើងដាឆ្លងបាទហើយអញ្ចឹងសូមឲ្យដំណើរកំសាន្តក៏ដូចជាដំណើរនៃការចូលរួមកានបិណ្ឌជុំបិណ្ឌរបស់បងប្អូនជាប្រវត្តិយើងនៅពេលខាងមុខនេះឲ្យសំដោយបំណងពោបធនាកាណាយើងប៉ងអីចង់បានអីឲ្យបានដោយបំណងសូមអរគុណនៅពេលនេះខ្ញុំបាទណប់ច័ន្ទរិនជាមួយនឹងអ្នកលៀងស្រីដាលីនកានិកានិងក្រុមការងារនៃបច្ចេកទេសនៃការផ្សាយផ្ទាល់ទាំងអស់សូមអរគុណសូមជម្រាបលា